បាទទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាទូរទស្សន៍ CNC ពីកម្មវិធីសន្ទនាសេដ្ឋកិច្ចជាទីគោរពបាទកម្មវិធីនេះជាកម្មវិធីផ្សាយផ្ទាល់វេលាម៉ោង 3:30 នាទីរសៀលនិងចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 8:30 នាទីយប់បាទហើយខ្លះក៏ពន្យាពេលយឺតយ៉ាវបន្តិចបន្តួចក្នុងការចាក់ផ្សាយឡើងវិញហើយនៅថ្ងៃនេះគឺកម្មវិធីបទគឺតាក់ទងទៅនឹងការគ្រប់គ្រងប្រតិបត្តិការអាជីវកម្មដែលនៅក្នុងក្រុមហ៊ុនមួយក៏ដូចជាសហគ្រាសខ្នាតតូចនិងមធ្យមឬក៏នៅក្នុងដំណើរការធ្វើអ្វីមួយនោះតែងតែមានប្រតិបត្តិការចាប់ពីដើមរហូតដល់ទីបញ្ចប់បាទចង់ដឹងថាដំណើរការនៃប្រតិបត្តិការវិវត្តយ៉ាងដូចម្តេចហើយត្រូវគ្រប់គ្រងវាដោយរបៀបម៉េចនោះគឺលោកដិនវិរៈបាទដែលជានាយករបស់វិទ្យាស្ថាន V Capital ដែលនឹងមកបកស្រាយក៏ដូចជាឆ្លើយទៅនឹងសំណួររបស់ខ្ញុំបាទដូច្នេះសូមអញ្ជើញទស្សនិកជនជួបជាមួយលោកដិនវិរៈបាទជំរាបសួរលោកវិរៈថ្ងៃនេះគឺនិយាយមិនតាណាឆ្ងាយពីអាជីវកម្មទេដោយសារតែពេលបច្ចុប្បន្ននេះគឺថាកម្មវិធីយើងមានបេសកកម្មមួយបង្កើនគេថាចំនួនសហគ្រិនភាពក៏ដូចជាពង្រឹងសហគ្រិនភាពឬក៏ពង្រឹងសហគ្រាសខ្នាតតូចនិងមធ្យមនៅកម្ពុជាដូច្នេះហើយបានប្រធានបទថ្ងៃនេះគឺយើងនិយាយអំពីការគ្រប់គ្រងប្រតិបត្តិការនៅក្នុងក្រុមហ៊ុនឬនៅក្នុងអាជីវកម្មអញ្ចឹងលោកវិរៈអាចបញ្យល់ឲ្យបានលម្អិតបន្ថែមទៀតទេតើការគ្រប់គ្រងប្រតិបត្តិការអាជីវកម្មនោះវាមានអត្ថន័យខ្លឹមសារយ៉ាងម៉េចបាទអរគុណលោកធូដែលបានផ្ដល់ឱកាសឲ្យខ្ញុំលើកឡើងបកស្រាយពីប្រធានបទពីការគ្រប់គ្រងប្រតិបត្តិការអាជីវកម្មហ្នឹងមានទាំងសម្រាប់អាជីវកម្មផលិតដូចជាផលិតទឹកសុទ្ធបាទម៉ាស៊ីនកិនស្រូវអានឹងផ្នែកផលិតរោងចក្រកាត់ដេរជាដើមនិងប្រតិបត្តិការអាជីវកម្មជាសេវាកម្មបាទដូចជាសន្តាគារផ្ទះសំណាក់អីហ្នឹងសាលារៀនបាទធនាគារធានារ៉ាប់រងហ្នឹងជាប្រតិបត្តិការសេវាកម្មបាទអញ្ចឹងផ្នែកប្រតិបត្តិការអាជីវកម្មនោះវាកើតឡើងនៅលើទម្រង់ចំនួន2ប្រភេទមានន័យថាប្រភេទផលិតនិងប្រភេទសេវាកម្មមានន័យថាអញ្ចឹងលោកអាចបញ្យល់ទាំងពីរនឹងឲ្យបានលម្អិតម្ដងទៀតបានទេតើផ្នែកផលិតកម្មនឹងវាយ៉ាងដូចម្ដេចផ្នែកសេវាកម្មនឹងវាយ៉ាងដូចម្ដេចបាទអរគុណលោកធូកាលពីមុនគេច្រើនតែបែងចែកការគ្រប់គ្រងដំណើរការផលិតនឹងផ្សេងហើយនឹងការគ្រប់គ្រងប្រតិបត្តិការសេវានឹងផ្សេងបាទប៉ុន្តែក្រោយមកដោយសារ business ដែលវិវត្តទៅមានការប្រកួតប្រជែងខ្លាំងអញ្ចឹងទិដ្ឋភាពទំនិញនិងទិដ្ឋភាពសេវាហ្នឹងវាអត់បែងចែកដាច់ពីគ្នានៅលាយឡំគ្នាបាទអញ្ចឹងទោះបីយើងផលិតទំនិញជាផលិតផលក៏ដោយក៏មានសេវានៅក្នុងហ្នឹងបាទទោះបីជាយើងផលិតសេវាក៏ដោយក៏មានទិដ្ឋភាពទំនិញនៅលាយឡំក្នុងគ្នាអញ្ចឹងដែរផ្ទះសំណាក់អញ្ចឹងយើងមានថ្នាំដុសធ្មេញច្រាសដុសធ្មេញឲ្យគេអាចមានផ្លែឈើសន្តាគារខ្លះយើងចូលទៅមានផ្លែឈើទឹកផ្លែឈើអីទឹកម្ដបនៅលើហ្នឹងអីចឹងបាទអាហ្នឹងគឺសេវាតែយើងមានទំនិញនៅលើហ្នឹងដែរអមជាមួយនឹងអមជាមួយបាទអញ្ចឹងទោះបីជាផ្នែកផលិតកម្មក៏ដោយតែតែមានផ្នែកសេវាកម្មនៅអមជាមួយបាទផ្នែកសេវាកម្មក៏មានផ្នែកទំនិញនៅអមជាមួយចឹងដែរគ្រាន់តែអាជីវកម្មខ្លះ50% ទំនិញ50% សេវាទំនិញខ្លះ90% ទំនិញ10% សេវាទំនិញខ្លះផ្ទុយទៅវិញ90% សេវា5ឬ10% ទំនិញនៅលាយជាមួយបាទប៉ុន្តែឥឡូវយើងនិយាយអំពីការគ្រប់គ្រងប្រតិបត្តិការអញ្ចឹងគ្រប់គ្រងប្រតិបត្តិការនឹងយ៉ាងដូចម្ដេចទៅដើម្បីឲ្យប្រតិបត្តិការនឹងរលូនបានល្អបាទការគ្រប់គ្រងប្រតិបត្តិការហ្នឹងគឺតាំងពីវត្ថុធាតុដើមបាទរហូតកែច្នៃឆ្លងកាត់គ្រប់ដំណាក់កាលកែច្នៃរហូតដល់ចេញជាផលិតផលសម្រេចបាទលោកវិរៈអាចទឹកសុទ្ធចេញជាទឹកសុទ្ធ1ដប2ដបឥឡូវឧទាហរណ៍ថាផលិតទឹកសុទ្ធអីចឹងមួយចាប់ផ្ដើមដំបូងវាយ៉ាងម៉េចប្រតិបត្តិការវាបាទការផលិតទឹកសុទ្ធចាប់ផ្ដើមពីដំបូងគឺគេអាចបូមទឹកពីទន្លេបាទអញ្ចឹងបានការរោងសិប្បកម្មផលិតទឹកសុទ្ធរោងចក្រផលិតទឹកសុទ្ធច្រើននៅជិតប្រភពទឹកនៅជិតប្រភពទឹកបាទនៅជិតទន្លេអញ្ចឹងគេបូមទឹកពីទន្លេហើយគេចូលក្នុងអាងចម្រោះមាន2 3ជាន់ចម្រោះគេដាក់គ្រួសដាក់ខ្សាច់អីច្រោះឲ្យអស់កាកសំណល់ហើយបានហូរទៅអាងខ្ជូងអាងអីចូលទៅដល់ហូរដើម្បីយកអាកតិចហ្នឹងអស់ហើយបានដល់កន្លែងសម្រាប់មេរោគគេអាចបាញ់កាំរស្មីអុយវេហើយនឹងចូលប្រព័ន្ធអូโซនឬក៏ប្រព័ន្ធ RO អីចឹងទៅ
tạm bấy sẽ làm mấy rốt ở từ bốn cái vô cả sầm nọ ở sẵn hai bán sẽ làm mấy rốt hai bán chưa đo nằm nạ cá cho rõ đọp nâng việc shop nơi chỉ mũi khné cho rõ đọp việc shop hay chẳng shop operation tầm việc shop đó nghe nơi tiết bà chôn không khang hỏi ai đặt chỉnh chun tới chạy tam đầy po tiệt chun cá vì bật cá mà rồi luôn đang bị bom tức là hốt đó chô khang phần đấy đã bị đặt chỉnh chun tới miền Pành Hà đặt chỉnh chun vì ai cứ khoa lan khoa ấy chẳng tới chẳng miền ca rèn stè chẳng Pành Hà chỉ với cám cả làng business problem cả làng nơi đầm nạ ca trong cào nơi lại đặt chun này chun cá Pành Hà chỉ với cám khác cả nơi cả đảo chun cá cả nơi từ bồn chúng cất theoการกรุบกรองปฏิบัติการนี่เอาแต่เมียนจำนวนเมียนกรมพลหรือเมียนปฏิบัติไอการล้างคือท่าเนี่ยกรุบกรองกอดปฏิดังไงก็มันยังไงกอดปฏิดังท่าแต่กรุบกรองหนุ่มหนาการปฏิบัติการอย่างมันใช่จังโลกเนี่ยอาจจะเรียบจูนในบ้านอเจนึงฉบับเจนึงที่ท่าโผล่ดำไปจูสำรวจเลือกเปียไว้เดี๋ยวกอดบ้านใจหนุ่มแต่มีขบวนมีขนาดกี่อย่างไม่คลาดไอ้กี่ใจมาเนี่ยปลายกี่มีจองกรองมันได้บ้างนั่งเป็นอะไรเยอะคือในขนมกาดำนาการผลิตกรรมต่างออกปฏิบัติการอาชีพกรรมต่างออกนั่งตั้งปิดดามโดยจอบนั่งยืนถือวิพิหกหลายน้าได้เฉียเกาะดอบนั่งหาบททนนิกนั่งคือหลายในเมียนปัญหานั่นคืออาชีพกรคลา กอดดังไงกอดบานดังหรือกอดบานเชียกอตกเฉียมนเราไปหึงขาดล้างเช่นกอดการล้างกดดอมันเลอจังอัดเมียนกระบวนอัดเมียนขนาดจังยืนเถิดดังท่าชิวกรรมเยอะเมียนหาในเพย์การล้างกอดอบบททนนิกนั่งเดือดไหลกอดอบบิสดูchứดูนั่งบิสเตอร์แรงแตกปรับบัตรกลางไหลนั่งจังยืนเชียกอตกมนชุนก้าชิวกรรมนั่งปีมนดังปีบากมาดอไงนั่งอัตตอนเมียนปัญหาการล้างไงปัญหาปัญหาอาจการล้างในเพย์นามวยตีท่าเบอร์ในผู้ยินดีท่านจังจงเผยตั้งปีบากห่างมั้งตอนฉุบตอนเธอตกไอ้จังตอนไงนามวยจงเผยกอดชื่อกอดไอ้จังđấyจังปีนึงสเตย์ดำนาการขอรัวเฉียดขอไอ้โลกมีภาษากอดดอบเป็นท่าดอบเป็นกอดดอบสดูจะจังสดูอยู่จังโลกอาจโรอุติฮอไว้มุ้ยแต่ปรีบทิพย์เจ้าแสดงแต่ท่าปัญหาปฏิบัติการโดยการล้างหรือเบียบกอดดอบหนึ่งบานได้บ้างกอดดอบอุติฮอท่าในปีใดการบัญชีติ้งการลางจังในโรงจักรคลาสกอดผลิตกาวจังปีนั้นกลายในอดนะอดนั้นอดตอนจังตอนบันไดท่าการบัญชีติ้งการล้างอะไรนั่นหากอดอกโรงเนี่ยผลิตเนี่ยกัดคอเอานู่นคือท่ากัดตอนกัดตอนสามเรื่องมารู้จากอะไรเนี่ยอดหุ่นจังโดยสายยื่นอันบานก็ม้วนยื่นอันบานเรื่องหาเนี่ยอดนั่งดำไปมาเอาตอนหนึ่งยื่นอันบานกระตุกมนประมาณไทม์โรเปนาใช่ไหมให้หนึ่งเนี่ยจำเนียงข้างอดนั่งยื่นเทรนตุกมนเลยเทรนนิ่งตุกเชื่อมนเลยจังที่หอคลาสติสโดยเชี่ยในขนมวิสัยสระอึงก็กระหล่ำมอลูกยามันเนี่ยกอดบานเลือกล้างท่ายืงผลิตสระอึงก็นอมเชงให้ใต้มาสเตะหลายดักจิงจูนคว้าลานก่อนยี่ในขนมศึกษาสลายจิตรันท่าคว้าลานให้ดอกกลอยมอมีรถเพลิงดักหายได้เบต้สเตะหลายสแกนยืงปปอนสแกนยืงนึกอดอาจะเอาตูรถเพลิงสแกนตูรถเพลิงบานในจังถือดักปีเลิกปีคงตันเดอร์นั่งปีรถเพลิงมาด่านนั่นเลยลานคงตันเดอร์ให้บ้านดัดแต่สแกนเช่นเธอขาดเปลือยเธอขาดบ่านั่งคลาสก็กอดดังnàyบ่าลูกเดี๋ยวเลยชมกระทายังมันตนาช่างปีกรุบกรงปฏิบัติการชีวกรรมนี่จังลูกเดี๋ยวอาจจะดอลชีอยู่บอลยังไม่คลาสสำหรับบองโปนะชีวกรแต่กอดกระพงแต่กรุบกรงเป็นปัจจุบันนี่แต่กอดกูแต่ทั่วอย่างไม่คลาดดำใบเอาปลดบัตรกาบอกก่อนนั่งตำนาเตยรู้ให้ปิ้งจัดอาเตติชนได้ก่อนมันเอาหล่อก็พลอยจัดนุบัตปัญหาในเวทเลียปัญแต่ตรงสำนวนบอกลูกทูนั่งยังอาจจะลอยท่าโดยใครท่าชูเนี่ยกรุบกรองปากกายชูมาได้เชิญปากกายมาได้เชิญปากกายกดเจ flexible แล้วเจบอดบายนะไปชูปัญหาอะไรนะกดเชยกำลังมาเป็นนะกดเชยลานมาเป็นนะกดดอระเบียบใหม่นั่งตัวในตีระบอบเนี่ยกรุบกรองนั่งคือจังสำคัญจังเอาแค่กดขบวนติดเต๋อ
យើងជួលបានអ្នកដែលមានទេពកោសល្យមានជំនាញខ្ពស់បាទហើយអ្នកគ្រប់គ្រងតម្លៃរបស់គាត់គឺនៅត្រង់ថាគាត់អាចបត់បែនទៅតាមសភាពការដែលដូចថាក្រុមហ៊ុនយើងមានប្រព័ន្ធហើយជួយថាមានប្រព័ន្ធហើយឲ្យមានអ្នកធ្វើទៅចាំបាច់មានអ្នកគ្រប់គ្រងដែរអញ្ចឹងប្រព័ន្ធខ្លះប្រព័ន្ធហ្នឹងជួនកាលវាកាំងវារាំងស្ទះនៅកន្លែងណាមួយអញ្ចឹងអ្នកគ្រប់គ្រងគាត់មានទេពកោសល្យពិសេសមួយដែលគាត់បានហាត់រៀនអញ្ចឹងរៀនប្រតិបត្តិការរៀនអី operation management អីចឹងគាត់មកគាត់ចេះដោះកន្លែងហ្នឹងគាត់រកទុនធានមកពីកន្លែងណាលើកដាក់យ៉ាងម៉េចអីចឹងបាទនៅក្នុងក្រុមហ៊ុនខ្ញុំសង្កេតឃើញភាគច្រើនគេមានហៅនាយកដ្ឋានរបស់គេផ្នែករបស់គេមានផ្នែកខាងគិតលុយនោះផ្នែកខាងកណន័យហិរញ្ញវត្ថុនោះផ្នែកហិរញ្ញវត្ថុនោះមកផ្នែកទៅហើយផ្នែកខាងទីផ្សារនិងផ្នែកលក់នោះមកផ្នែកទៅពីហើយក៏មានផ្នែកធនធានមនុស្សមកផ្នែកទៅហើយគេមានផ្នែកប្រតិបត្តិការអីមួយទៀតដែលគេច្រើនទូទៅគេច្រើនបង្កើតចឹងអញ្ចឹងតើផ្នែកទាំង4ហ្នឹងវាពាក់ព័ន្ធគ្នាយ៉ាងម៉េចទៅចំពោះ operation ហ្នឹងឬមួយក៏យើងមិនបាច់បង្កើតផ្នែក operation ហ្នឹងទេឬក៏យ៉ាងម៉េចលោកវិរិយអាចវាទំនាក់ទំនងគ្នាយ៉ាងម៉េចទៅបាទអរគុណច្រើនលោកធូក្រុមហ៊ុនមួយទោះសេវាក៏ដោយតំណែងក៏ដោយគឺផ្នែកប្រតិបត្តិការគឺជាមុខងារចម្បងប្រតិបត្តិការបាទជាមុខងារចម្បងអាហ្នឹងគឺស្នូលរបស់ក្រុមហ៊ុនហ្នឹងតែម្ដងប្រតិបត្តិការហើយមុខងារផ្សេងទៀតដូចជាកណន័យដោយរដ្ឋបាលដោយtraining ដូចអីចឹងអាហ្នឹងហៅមុខងារគ្រប់គ្រងដើម្បីឲ្យប្រតិបត្តិការហ្នឹងរលូនអញ្ចឹងកណន័យគាត់អាចពាក់ព័ន្ធតែនៅមុននៅដំណាក់កាលមុនហើយនឹងដំណាក់កាលក្រោយមុនដូចថាបញ្ជាទិញវត្ថុធាតុដើមអីចឹងទៅហើយក្រោយគឺនៅពេលដែលទាលុយគេចេញពីកាយប័ត្រចេញអីទៅហើយអ្នកខ្លះដូច training គាត់ពាក់ព័ន្ធគ្រប់កន្លែងគាត់អាច train តាំងពីអ្នកដើរទិញតំណែង train តាំងពីអ្នកផលិត training តាំងបដិបដាលតាំងពីអ្នកលក់អីចឹង marketing លក់អីចឹងទៅបាទអញ្ចឹងមុខងារចម្បងហ្នឹងគឺប្រតិបត្តិការបើអត់ប្រតិបត្តិការហ្នឹងអត់ដើរគឺអត់មានតំណែងសេវាលក់អញ្ចឹងបានវាសំខាន់ហ្នឹងអញ្ចឹងមុខងារប្រតិបត្តិការហ្នឹងមានតួនាទីសំខាន់បាទចម្បងបំផុតហើយមុខងារកណន័យមុខងារផ្សេង training រដ្ឋបាលជាមុខងារគ្រប់គ្រងមុខងារគ្រប់គ្រងឲ្យគ្រប់ប្រតិបត្តិការហ្នឹងគ្រប់កន្លែងនៅក្នុងប្រតិបត្តិការហ្នឹងប្រព្រឹត្តទៅដោយរលូនកើតឡើងដោយរលូនដំណើរការដោយរលូនបាទអញ្ចឹងយើងត្រូវតែគិតថាផ្នែកផ្សេងត្រូវតែគ្រប់គ្រងផ្នែកប្រតិបត្តិការជួនកាលនៅក្នុងក្រុមហ៊ុនមួយនឹងពេលខ្លះគាត់ទទួលគេហៅថាមានមិនសូវសហការគ្នាទៅវិញទៅមកតាមផ្នែកមួយហ្នឹងអញ្ចឹងតើជាបញ្ហាកើតឡើងយ៉ាងម៉េចទេបាទហ្នឹងគឺគាត់ខ្វះ communication ការប្រស្រ័យតាក់ទងអញ្ចឹងបានដំណោះស្រាយមួយទៀតក្រៅពីយើងមានអ្នកគ្រប់គ្រងបកែឬក៏យើងទៅរៀនឲ្យគាត់បដិបដាគាត់ឲ្យបកែយើងត្រូវ improve communication ណាធ្វើឲ្យការប្រស្រ័យតាក់ទងហ្នឹងល្អការបញ្ជូននៅក្នុងប្រតិបត្តិការមានបញ្ជូនតំណែងមកឧទាហរណ៍លំហូរទឹកសុទ្ធរហូតដល់ច្រកដបហើយនឹងព័ត៌មានត្រឡប់មកវិញអតិជនហឹកទៅថាទឹកសុទ្ធហ្នឹងធំក្លិនមានឃើញកកណាក្នុងហ្នឹងអញ្ចឹងព័ត៌មានត្រឡប់មកវិញបាទអញ្ចឹងមានលំហូរព័ត៌មានទៅមកអញ្ចឹងបាទមិនផ្នែកលក់គាត់ត្រូវបញ្ជូនព័ត៌មានត្រឡប់មកផ្នែកផលិតវិញដែរបាទព័ត៌មានរវាងផ្នែកផ្សេងនិងពីលើចុះក្រោមអញ្ចឹងលំហូរព័ត៌មានហ្នឹងនៅក្នុងក្រុមហ៊ុនដែលដើរដោយរលូនគឺមានលំហូរការងារនិងលំហូរព័ត៌មានមានតែពីរហ្នឹងហើយលំហូរព័ត៌មានគឺលំហូរពីលើចុះក្រោមមេបញ្ជាទៅកូនចៅហើយកូនចៅរាយការណ៍ត្រឡប់ទៅមេអាហ្នឹងពីលើចុះក្រោមបាទហើយលំហូរព័ត៌មានថ្នាក់ស្មើបានន័យថាពីដោយលោកធូលើកឡើងអញ្ចឹងពីនាយកដ្ឋានមួយផ្នែកមួយហ្នឹងគាត់សហការគ្នាខ្លះជួនកាលមាន communication breakdown ណាបានន័យថាដាច់តំណែងគ្នាពីផ្នែកមួយអត់និយាយរកគ្នាអត់ចូលចិត្តគ្នាអញ្ចឹងក្រុមហ៊ុនហ្នឹងត្រូវអាសាកោះប្រជុំប្រចាំខែប្រចាំសប្តាហ៍ឬក៏ training ឬក៏ធ្វើ retreat កម្មវិធី retreat ហ្នឹងដើម្បីឲ្យគាត់ retreat មួយគ្នាមានន័យមក retreat មានន័យយ៉ាងម៉េច retreat ហ្នឹងបានន័យថាក្រុមហ៊ុនហ្នឹងគាត់អាសាជួបប្រជុំមួយឆ្នាំម្ដងអីទៅកំពង់សោមឬសហក្រុមហ៊ុនអន្តរជាតិខ្លះគេឆ្លងប្រទេសបាទជួបកាដើម្បីគាត់មានឱកាសជួបជុំគ្នាសិក្ខាសាលាតិចតួចទៅហើយគាត់ស្គាល់គ្នាមានឱកាសដើរលេងជុំគ្នាទំនាក់ទំនងគ្នានៅខាងក្រៅអាហ្នឹងគឺចេះបង្កនៅភាពថាទំនាក់ទំនងស្និទ្ធស្នាលជាមួយគ្នាដើម្បីឲ្យបើកចំហចិត្ត
ពីគ្នាទៅវិញទៅមកឲ្យការគ្រប់គ្រងប្រតិបត្តិការនឹងវាបានកាន់តែប្រសើរជាងមុនបាទអរគុណនៅវិរៈអរគុណដែលបានចូលរួមហើយបងប្អូនដែលចំណាប់អារម្មណ៍ដើម្បីសិក្សាបន្ថែមទៅលើការគ្រប់គ្រងប្រតិបត្តិការនេះគឺនឹងអាចមានបើកនៅថ្ងៃណាទី17ទី17 18ខែសីហានេះខែសីហាបាទអញ្ចឹងសូមឲ្យលោកវិរៈជូនលេខទំនាក់ទំនងម្ដងទៀតដើម្បីគាត់អាចទំនាក់ទំនងបានបាទបងប្អូនអាចតាក់ទងមកលេខទូរស័ព្ទ012 798 518បាទសម្រាប់វគ្គដែលយើងបង្កើតគ្រប់គ្រងប្រតិបត្តិការនៅថ្ងៃទី17 18សៅរ៍អាទិត្យខែសីហាខាងមុខនេះបាទអរគុណលោកវិរៈបាទគ្រប់អង្គភាពបាទអង្គភាពមួយម៉ាត់នោះគឺថាគ្រប់គ្រាន់ណាកន្លែងដែលមានមនុស្សមានរចនាសម្ព័ន្ធនិងមានគោលបំណងគឺនឹងហើយគេហៅថាអង្គភាពគឺមានធាតុ3ផ្សំគ្នាគឺកាលាមានមនុស្សមានរចនាសម្ព័ន្ធដឹកនាំមានគោលបំណងគឺពិតជាមានប្រតិបត្តិការកើតឡើងក្នុងនោះបាទហើយបើសិនជាគ្រប់គ្រងប្រតិបត្តិការមិនបានល្អទេធ្វើឲ្យយើងមិនទទួលបាននៅផលចំណេញទេបើន័យថាពេលខ្លះចំណាយប្រតិបត្តិការខ្ពស់ពេកធ្វើឲ្យប្រាក់ចំណេញរបស់ខ្លួននឹងថយចុះបាទអញ្ចឹងបើគ្រប់គ្រងចំណាយប្រតិបត្តិការអត់បានល្អគឺធ្វើឲ្យមិនមានប្រាក់ចំណេញតែម្ដងបើន័យថាអាចចំណូលជាមួយនឹងចំណាយនេះគឺថាស្មើ0គឺមិនបានប្រាក់ចំណេញបាទអញ្ចឹងអ្នកដែលក្រុមហ៊ុនដែលពូកែបំផុតដែលស្វែងរកប្រាក់ចំណេញបានច្រើននោះគឺថាក្រុមហ៊ុនដែលពូកែគ្រប់គ្រងប្រតិបត្តិការធ្វើឲ្យចំណាយអស់តិចទទួលបានផលច្រើនបាទដែលភាសាអង់គ្លេសហៅថាមាន efficiency និង effectiveness បើខ្មែរវិញនិយាយថាមានទាំងប្រសិទ្ធភាពមានទាំងប្រសិទ្ធផលបាទធ្វើឲ្យយើងទទួលបានប្រាក់ចំណេញច្រើននៅក្នុងក្រុមហ៊ុនបាទសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកដិនវិរៈបាទសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះ